Thank you.
ឲ្យតែគាត់ហ៊ានឡើងច្រៀងមួយខ្ញុំបាទខ្ញុំកែហ្គីតាឲ្យគាត់ហ្មងឲ្យតែគាត់ចង់ឡើងច្រៀងបាទមានទេមានបងបងណាគាត់ខ្លះហានស្ម័គ្រចិត្តឡើងទេតែគាត់ធ្លាប់តែបាទធ្លាប់តែច្រៀងនៅក្នុងបន្ទប់ទឹកបាទច្រៀងក្នុងបន្ទប់អីចឹងណាបាទគឺឥឡូវជាឱកាសគាត់មួយចង់បានឡើងច្រៀងបែបជាផុសប្រិទ្ធម្ដងដើម្បីឲ្យគេបានជួយទៅជួយទូទៅបងបងណាពីមានឆ័យសមត្ថភាពគាត់ចឹងចាំមកឲ្យបងប្អូនគួរតែខ្លះហាននៅខ្លាញ់អ្វីដែលគាត់ទៅចង់ធ្វើបាទគាត់មានតែប៉ុណ្ណឹងទេខ្ញុំជួយទុកចិត្តឲ្យគាត់ខ្លះហានឡើងហើយដឹកយកទៅជារូបភាពអនុស្សាវរីយ៍ដើម្បីទុកនៅលើខ្លួនឯងបាទអញ្ចឹងទៅទេមកវិញជាអត់មានខ្ញុំក៏បន្តបែបបាត់ស្បាយស្បាយផងបាទបាត់បាត់